គុណរីហើយឡាក់ទៅយើងអត់មានតែខ្ញុំដែរទៅទៅណាគោរីមិននៅទេនៅស្វាយអ្ហ៎ខ្ញុំមិនបានទេបងតែអីអាខ្ញុំមិនបានទេបងតែអី